និងជំរាបសួរពុកម៉ែបងប្អូនដែលតែងតែចូលតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីនៅខណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានថ្មីមួយទៀតហើយយកមកចែកជូនពុកម៉ែបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាបេក្ខជនប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2019ជាប់ចំនួន 68.62% ហើយនិទ្ទេស A មានរហូតទៅដល់443នាក់យោងតាមការបង្ហោះជាផ្លូវការរបស់ក្រសួងអប់រំយុវជននិងកីឡាបានបង្ហាញថាបេក្ខជនប្រឡងមធ្យមសិក្សាទុតិយភូមិឆ្នាំ2019ជាប់ចំនួន 68.62% ធៀបនឹងឆ្នាំ2018ជាប់ចំនួន 67.7% ហើយជាលទ្ធផលបេក្ខជនទទួលបាននិទ្ទេស A មានចំនួន443នាក់និទ្ទេស B មានចំនួន2430នាក់និទ្ទេស C មានចំនួន5847នាក់និទ្ទេស D មានចំនួន14100នាក់និងនិទ្ទេស E មានចំនួន56232នាក់ចំណែកលទ្ធផលប្រឡងនឹងត្រូវប្រកាសនៅតាមមណ្ឌលក្នុងរាជធានីភ្នំពេញនិងខេត្តកណ្ដាលនៅរសៀលថ្ងៃទី9ខែកញ្ញាឆ្នាំ2019និងនៅតាមមណ្ឌលផ្សេងផ្សេងទៀតនៅថ្ងៃទី10ខែកញ្ញាឆ្នាំ2019បាទសម្រាប់អត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណឹងជាចុងក្រោយសូមបងប្អូនជួយចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណនិងសូមគោរពលា